ោះបត់លើខ្លួនឯងខ្លួនឯងដល់ដល់ប៉ណ្ណឹងប៉ណ្ណឹងរៀបហ្នឹងរៀបនេះនេះនេះបងនេះយើងស្ទួយមកសាសនាយើងស្ដៅទីញឡើងទៅលាក់ចុះវិញហ្នឹងហើយហ្នឹងហើយសនាយើងស្ដៅទៅវាណែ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 បានវិញរੋអស់គេវាដោតវាស្ទើគេវាវាយបុកនេះអត់ដាច់